Round 1. អើអោស្វាគមន៍គ្នាមួយនោះដៃស្វាគមន៍គ្នាមួយទៀតបង្គោលក្រហមសូរត្រាក់បង្គោលខៀវជីងរ៉ារ៉ារ៉ាហំអត់មកជើងពីរ៉ាហំអត់ទៅពីឡងនេះគ្នាកាប់ជើងក្រោមពីរតនៈអត់កលាករដែលនៅគៀកគ្រូមើលទៅតម្រង់ចេញមកទៅវិញយ៉ាងណាមកតែមួយមួយច្បាស់ច្បាស់ក្នុងខ្លួននេះគ្នាហើយផិតផិតយកខ្លួនយ៉ាងណានេះស្លប់បាទបងអត់កលាមកពីតត្រីមកកលាករຕົកចំនេះរកទៅខ្លួនយ៉ាងណាមកវត្តមកជើងពីរតនៈអើយបាច់អើយទៅតាមជើងណែកាប់គ្នាមួយកាប់ទៅកាប់មកអ្នកណាខ្លួនជាងអ្នកណារឹងជាងអ្នកណានៅអ្នកណាទៅបាទគឺទៅលើការប្ដូរគ្នា ញ៉ាញ៉ាញ៉ាសើគ្នាសិនតាក់មួយអត់ទាន់ស្គាល់គ្នាបាទតាក់មួយអត់ទាន់ស្គាល់គ្នាគឺយើងណែនាំសិនបាទអូយបងកុសបាទហើយលោកគ្រូចូលមួយជង្គង់បាទមើលអត់ទាន់រូបភាព slow motion ទាត់មកគឺចាក់ជង្គង់កាត់ចុងគល់ចកាបាទមើលបាទបាទថ្ងៃថ្ងៃនេះធៀមលោកគ្រូមើលនេះធៀមនេះធៀមបាទចូលចង្ការអញ្ចឹងមើលធៀមមកជង្គង់នេះកុំថាឡើយបាទជីងរហងបាទគឺជាមជីងក៏អត់ឲ្យដែរបាទអេកុំតន់លើកឲ្យដឹងខ្លួនសិននេះនេះគោលធៀមនេះគោលធៀមបាទចូលជង្គង់ផឹកសន្លប់ស្ដឹងតែម្ដងបាទបាទលោកគ្រូជីងជួយមើលឡើងទៅជួយមើលស្គាល់អត់ដឹងខ្លួនណាអឺមួយជង្គង់នេះកុំអាមិនស្រួលប្រហែលទេបាទគាត់មកកិច្ចផត់បោះជង្គង់កាត់បឹកគូធៀមបាទតើគ្រូលើកចេញនេះឲ្យបងប្អូនផងសិនបាទបងប្អូនក៏គាត់រត់មកសុំទូបាទកីឡាករណែគឺមិនគឺឡើងប្រកួតត្រូវអស់ពីសមត្ថភាពបាទអរលោកស្រីនិងកញ្ញាទេសនិកជនជាទីមេត្រីឆ្លងកាត់ការប្រកួតបានត្រឹមតែមួយទឹកទេដោយបដូរគ្នាមកនេះចូលមួយជង្គង់របស់សូរតនៈដូចនេះជួយជំនះបានទៅលើបង្គោលក្រហមសូរតនៈឈ្នះបង្គោលខៀវដោយបង្គោលខៀវបាទសន្លប់នៅក្នុងទឹកទី1ក៏ខ្ញុំបាទរិមាសូមលើករៀបឲ្យដល់ថ្លៃអំណរអគុណដល់សំណាក់អរលោកស្រីពុកម៉ែបងប្អូនដល់ភូមិតាយាដែលបានអញ្ជើញជួបរួមគ្រប់គ្រងបដាគុណខ្មែរបាទហើយក៏សូមធ្វើការខន្តីអភិទោសក៏លោកការបាទនិយាយគឺជាអត្ថាធិប្បាយខ្វះខាតនៅក្នុងចំណុចណាមួយនោះក៏សូមបាទពុកម៉ែបងប្អូនដល់ភូមិតាយាយោគយល់លើកលែងអធិស្ឋានបាទខន្តីអភិទោសដល់ក្រុមការងារក៏រៀបចំមិនសមរូបប្រកេយ៉ាងណាសូម